សកម្មភាពក្រោយពីចូលឆ្នាំក៏បន្តចុះទីធ្វើទីផ្សារតហើយជាលើកដំបូងរបស់ខ្ញុំធ្វើទីផ្សារហើយយល់ពីថាទីផ្សារនឹងជាអីហើយសកម្មភាពជាក្រុមទៅក៏ពិតខ្ញុំចុះមុនចូលឆ្នាំហើយនឹងក្រោយចូលឆ្នាំក៏បន្តហើយយើងធ្វើដំណើរគឺសីតុណ្ហភាពគឺក្តៅខ្លាំងមែនហើយមើលទៅមុខតិចទៅដឹងហើយហើយដើរបដាបដាអ្នកគ្រូក៏រត់មកសម្រាប់ខ្ញុំដើរហួសខ្ញុំត្រឡប់មកក្រោយវិញឃើញគាត់អង្គុយលេងក៏លួចថតគាត់ទៅគឺគាត់ស្រែកលភ្ញាក់ ហើយយើងដើរគ្រប់ទឹកភូមិគ្រប់តែស្រុកដើម្បីធ្វើទីផ្សារសូម្បីតែជើបរទេសក៏មកដែរចូលរួមសហការដើរទាំងអស់គ្នាហើយក៏ដើរនឹងល្ងាចហើយវេលាប្រហែលជិតម៉ោង4ហើយក៏យើងនាំគ្នាថត់ជាអនុស្សាវរីយ៍ហើយថ្ងៃបញ្ចប់ធ្វើទីផ្សាររបស់យើងហើយមានរូបភាពញញឹមញែមប៉ុន្តែពីក្រោយភាពញញឹមញែមនោះគឺហត់ហើយបាក់ស្បាតហើយមួយហើយដែលខ្ញុំ ខ្ញុំនឹងញញឹមនឹងគឺញញឹមទាំងទៅមុខខ្ញុំទាំងថ្ងៃតែហត់ប៉ុណ្ណា គឺ happy ហើយថតអញ្ចឹងទៅគឺ យក ឈើបរទេសគាត់មកហើយឈ្មោះគាត់គឺ Teacher David ហើយគាត់ចេះភាសាខ្មែរដែរហើយអ្នកគ្រូអ្នកគ្រូគឺសប្បាយពេលបានថតជាក្រុមអញ្ចឹង។